មែងមែងឥឡូវគេចេះធ្វើខួបកំណើតឬក៏អឺបានធ្វើបន់ថ្ងៃកើតទេដូចពីចេញពីឪពុកមកដូចមានណានដឹកឃើញធ្វើឲ្យទេនេះអត់ទាំងអាត្មានេះអត់ទាំងដឹងថ្ងៃកើតថ្ងៃណាផងកើតបងរវល់ហោបាយហូបបានអានេះចាត់ទុកថាគេមានបន់ណាគេអឺធ្វើចេះបានធ្វើបន់ពីក្មេងហើយម៉ែឪដូនជីតានាំឲ្យចេះធ្វើបន់ថ្ងៃខួបកំណើតណាអឺបើនៅក្នុងធម៌សម្ដែងពីការធ្វើបន់ហ្នឹងលោកឲ្យធ្វើបន់ក្នុងវ័យទាំង3ហ្នឹងបានបើយ៉ាងហោចត្រូវធ្វើក្នុងវ័យណាមួយបើមិនចឹងទេយើងអត់បានមានបន់នឹងជួយជ្រោមជ្រែងជីវិតយើងឯងអាហ្នឹងឧបមាដូចទេយើងមានដីដែរប៉ុន្តែយើងអត់ដាំដំណាំអីហ៎អឺថាពេលវេលាពីក្មេងមកចឹងអត់មានបានធ្វើបន់ធ្វើកសលថ្វាយគុំព្រះដាក់បាតបូជាផ្កាអីអត់អាហ្នឹងមានដីអត់ធ្វើអត់ដាំដំណាំខាតមកប៉ុន្តែបើពីទូចមកម៉ែឪមានសមត្ថៈចដូនយតាដឹកនាំឲ្យចេះស្គាល់បុណ្យបាបគុណទោសចេះធ្វើទានចេះមិនទាន់បានសំសិលអីចេះបូជាព្រះចេះថ្វាយអង្គមចេះអីចឹងណាបានបុណ្យនឹងជួយអឺដោយថាយើងមានលុយក្នុងកប៉ាវចឹងណាឬក៏ក្មេងនឹងចេះរកស៊ីតាំងពីក្មេងមកចឹងធំឡើងគេរឹងប៉ាំងគេអត់ពឹងលើម៉ែលើឪឯងចង់ប្រៀបធៀបថាកូននឹងបានបន់ថ្មីបន់បច្ចុប្បន្ននឹងជួយជ្រោមជ្រែងជីវិតឲ្យគិតត្រូវឲ្យសម្រេចចិត្តត្រូវជួបមនុស្សល្អល្អសម្រេចចិត្តរើសមុខវិជ្ជាមុខរបរការងារនឹងក៏សមប្រកបដែរណាអ្នកអ្នកមានបន់ដាក់ទៅត្រូវមកហើយបើអ្នកខ្វះបន់គិតថាត្រូវដាក់ទៅឡងចង់បណ្ដោយប៉ុន្តែនឹងត្រូវមានបន់ថ្មីជួយអាត្មាចេះនឹកឃើញកាលពីមកវឹកមុនវាមានអ្នកមកបោកឬដាក់លុយបានលុយហ៎មិត្តភ័ក្រអាត្មាអីហ្នឹងប្រាប់កុំអាហ្នឹងគេបោកទេប៉ិនប្រាប់អត់ជឿលោភលន់ណាហើយបាបគាត់មានអញ្ចឹងទោះជាយើងខំប្រាប់ក៏អត់ជឿយើងដាក់ទៅឡងចង់ទាំងអស់ប៉ិនមានអ្នកខ្លះប៊ីសនឹងដាក់ហើយប៉ិនថាហោដាក់ឲ្យស្រាប់ប្រមិត្តភ័ក្រទេមករឿងណែអ្នកកុំមកបោកគេដល់ហើយគេស្ទាក់ចឹងអត់បានដាក់ទេអានឹងបន់ជួយហើយបន់ដែលយើងធ្វើបច្ចុប្បន្នហ្នឹងណាតិចតិចក៏ដោយមានពេលយកផ្កាបូជាថ្ងៃសិលដែលដូនចតាថ្វាយអង្គមរំលឹកគុណគាត់ណាអានឹងបន់នឹងជួយការពីកុសលនឹងជួយការពីមិនសូវឲ្យយើងជួបឧបសគ្គឬក៏ថាបើយើងជួបហើយក៏បានបន់នឹងជួយសម្រាលមកវិញខ្លះដែរបើមានអ្នកស្រឡាញ់អ្នកចូលចិត្តអ្នកជួយអីចឹងទៅណាឥឡូវយើងប្រាំងអញ្ចឹងបានជាព្រះអង្គមិនឲ្យយើងធ្វើបន់ចាំទេកុំចាំចាំខាតមិនញឹកកូនញោមនោះអាយុ42អាយុ42ទៅបាត់គ្រោះថ្នាក់ហ្នឹងហើយឃើញយើងមានបានគិតមុនថាយើងមានបានគិតមុនថាស្លាប់អាយុ42ណាពងពេញហោហ្នឹងហើយដល់ពេលស្លាប់វាមានមកប្រាប់យើងមុនណាស្អែកស្លាប់ហ្នឹងណាឲ្យភាធៀមខ្លួនណាមែនទេអ្នកឈឺកើតមហារីគាត់ពេតប្រាប់ដល់ពេលអ្នកស្លាប់គ្រោះថ្នាក់នេះមិនទៅមានអ្នកណាមកប្រាប់យើងអញ្ចឹងបានលោកថាបើត្រូវធ្វើល្អត្រូវធ្វើអីហើយអញ្ចឹងណាកុំចាំក្មេងក៏ឲ្យកុំគិតកុំខ្លាចគេថាអូមើលវាធ្វើវាជួអូមើលវាចង់បួសធ្វើដូនជីហើយអញ្ចឹងណាអានទីថាហ្នឹងឲ្យគេថាទៅប៉ុន្តែយើងអត់ត្រូវចាញ់ពាក្យគេថាព្រោះយើងសំសម្រាប់ខ្លួនយើងតាយ៉ាងអនុមោទនាទូពរទាំងអស់គ្នាណា
บ๊ายบาย